ប្រាសាទក្រពុំឈូងប្រាសាទក្រពុំឈូងត្រូវបានសាងសង់ឡើងពីថ្មបាយក្រៀមនិងថ្មភក់កសាងឡើងដោយព្រះបាទជ័យវរ្ម័នទី4គ្រិស្តសករាជ920ដល់944ដើម្បីឧទ្ទិសដល់ព្រះវិស្ណុតាមលំនាំរចនាបថប្រាសាទកោះកេរបច្ចុប្បន្ននេះតួប៉មដែលមានកម្ពស់ប្រមាណ12ម៉ែត្រនិងកំពែងព័ទ្ធជុំវិញស្ថិតនៅក្នុងលក្ខណៈល្អបង្គួរលើកលែងតែគោបុរៈពីទិសខាងកើនគឺបាក់បែកស្ទើរតែទាំងស្រុងព្រោះតែអំពើចារកម្មបំផ្លិចបំផ្លាញលួចយកទាំងចម្លាក់ផ្ដែនិងរូបអាទិទេពមួយចំនួនផងដែរប្រាសាទក្រពុំឈូងស្ថិតនៅប្រហែល100ម៉ែត្រខាងកើតផ្លូវជាតិលេខ62ក្នុងឃុំរំដោះស្រុករវៀងខេត្តព្រះវិហារដែលមានចម្ងាយប្រមាណ45គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារ